Oppo A95 វាជាទូរស័ព្ទមានរេងលំដាប់មធ្យមរបស់ Oppo ដែលរៀបនឹងប្រកាសចេញក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយខ្ញុំក៏ទើបទទួលបានវាមកពីគ្រឿងដែរអញ្ចឹងខ្ញុំគិតថាខ្ញុំអាចប្រាប់ពីលក្ខណៈសម្បត្តិត្រួសត្រាសទៅគ្នាយើងមុនសិនក៏ដូចជាបង្ហាញរូបរាងវាឲ្យគ្រប់ចន្លោះថាតើម៉ាស៊ីនមួយគ្រឿងចំនួនថ្មីនេះវាមានអ្វីប្លែកខ្លះយ៉ាងណាស្របពេលដែលអ្នកទាំងអស់គ្នាកំពុងមើលវីដេអូខ្ញុំនឹង Oppo នៅមិនទាន់បានវាយផ្លាកបញ្ជាក់ពីតម្លៃលើប្រអប់របស់ A95 ឡើយតែយើងក៏មិនរំពឹងថាវាថ្លៃដែរបើយោងតាមផ្នែកសំខាន់ទាំងអស់ដែលបានដាំចូលទៅក្នុងម៉ាស៊ីននេះរឿងដំបូងដែលនឹងធាក់អារម្មណ៍យើងមុនគេក្នុងពេលដែលចាប់កាន់ទូរស័ព្ទនេះភ្លាមគឺទម្ងន់របស់វាស្រាលខ្លាំងមែនទែន175ក្រាមវាសឹងតែដូចយើងកាន់សម្បកទូរស័ព្ទទៅទេអញ្ចឹងដោយសារថ្មក្នុងនោះក៏មិនតូចទេហើយកម្រាស់ស្ដាងបែបនេះមិនដល់8មីលីម៉ែត្របែបនេះគេនៅតែអាចដាក់ថ្ម5000មីលីអំពែចូលទៅរួចថែមទាំងលៃបន្សល់រុនដតកាស 3.5 មីលីម៉ែត្រជាមួយសន្ទះ slot ដែលអាចដាក់ SIM បាន2និង memory card ក្នុងពេលតែមួយទៀតផងដើម្បីសម្រេចលទ្ធផលស្ដាងស្រាលបែបនេះបានទូខ្លួន A95 គឺវាផលិតឡើងពីជ័រ polycarbonate ទាំងស្រុងវាមិនចម្លែកទេតែគេក៏ច្នៃសុំវាឲ្យឃើញរលោងដោយលោហៈនិងរំលេចក្នុងខាងក្រោយឲ្យមើលទៅស៊ីគ្នាជាមួយប្រព័ន្ធកាមេរ៉ារៀបស្មើនេះផងដែរវាមិនលយចេញមកក្រៅខ្លាំងនោះទេបើយើងដាក់លើតុកក៏វាមិនរង្គើខ្លាំងដែរយើងក៏ឃើញមានប៊ូតុងសម្លេងនៅខាងឆ្វេងប៊ូតុងចាក់សោនៅខាងស្ដាំវាឡងតមកវិញល្អចំណែករុន USB-C ស្ថិតនៅខាងក្រោមក្បែរ speaker សម្លេងមួយគ្រាប់នៅចំហៀងនេះ Yeah speaker វាមានតែមួយគ្រាប់ទេសម្រាប់ A95 របស់ខ្ញុំគឺមានពីរពណ៌វាមានពណ៌ខ្មៅគេហៅថា glowing rainbow black និងពណ៌ទឹកប្រាក់លាច្រើនចម្រុះនេះគេហៅថា glowing rainbow silver ឈ្មោះវែងបើគេបើមើលទៅវាមាន7ពណ៌លាចម្រុះក្នុងនឹងពេលដែលរេទៅមកអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតទៅលើរចនាបថក្នុងថ្មីនេះគឺស្នាមក្របឲ្យតូចៗលើខ្នងវាបើមើលទៅយើងនឹងអាចឃើញថាវាក្រើមតែនៅពេលដែលប៉ះគឺវារលោងមានសាច់ខាប់ទៅវិញទេដូចនេះយើងក៏មិនក្តោបទៅគឺថាសរគិតប្រອບដៃដែរវាក៏មិនឆាប់ប្រឡាក់ស្នាមរៀមដៃនិងងាយជួសសម្អាតវិញទៀតផងទៅលើអេក្រង់ទំហំ 6.43 អ៊ីនខាងមុខនេះ Oppo ប្រាប់បន្ទាប់បង្ហាញ AMOLED Full HD Plus ដែលមានខ្នាត aspect ratio វែង 20:9 អញ្ចឹងវាទូលាយល្អសម្រាប់មើលវីដេអូនិងអូឃើញ content ច្រើនយ៉ាងណាសម្រាប់ចង្ការយើងអាចនឹងឃើញថានៅសល់ច្រើនគួរសមដូចគ្នាតែផ្នែក bezel នៅថ្ងាសខាងលើវាស្ដាងក្រាន់បាវាក៏មានឡើងទម្លុះអេក្រង់ទំហំ 16 megapixel មួយគ្រាប់សម្រាប់យកមកថត selfie ផងដែរនេះជាបន្ទះបង្ហាញល្អរូបភាពវាជាដិតស្រស់ជាមួយសាច់ម៉ូតគ្រប់គ្រាន់ទឹកខ្មៅវាក៏ឃើញជ្រៅខ្លាំងផងដែរតោះតែថា refresh rate វាគឺចាក់សោជាប់ត្រឹម 60Hz ប៉ុណ្ណោះបើបានត្រឹម 90Hz អីប្រកាសជាកាន់តែល្អតែក្រៅពីនេះវាក៏ support always on display នៅពេលដែលចាក់សោលើអេក្រង់ដែរហើយនៅពេលដែលចាក់សោយើងក៏អាចប្រើស្នាមរៀមដៃ scan ដោះសោវិញតាមអេក្រង់នេះបានដូចគ្នាព្រោះ sensor វាបំពាក់នៅខាងក្រោមអេក្រង់ស្រាប់វាសម្គាល់បានត្រូវនិងដោះចូលមេនុយបានរហ័សទៀតផង Oppo A95 រាប់ដោយ Android 11លើ ColorOS 11.1 ចេញពីប្រព័ន្ធស្រាប់ចំណែកកម្លាំងម៉ាស៊ីនដែលបំពាក់ក្នុងនេះគឺបន្ទះ chip Snapdragon 662ទំហំ11 nanometer រត់លើល្បឿន 2GHz វាក៏មាន GPU Adreno 610សម្រាប់អូបន្ថែមលើ graphic game ផងដែររីឯចំណុច highlight ធំបំផុតដែល Oppo ព្យាយាមបញ្ជាក់ពីសមត្ថភាពរបស់ទូរស័ព្ទឆ្លាតនេះគឺ RAM 13GB នឹងឯងតាមពិតបើចេញពីប្រព័ន្ធជាក់ស្ដែងគឺ RAM 8GB បូកទំហំផ្ទុក 128GB ទេហើយ 5GB បន្ថែមនឹងគឺការចេញមកពីមុខងារ RAM expansion បានន័យថាបើសិនជាយើងប្រើ A95 នេះលើកម្មវិធីច្រើននៅមុខងារច្រើនពេលដែល RAM 8GB នឹងវារវល់អស់វានឹងអាចកណនាយឺតឬបើកចេញចូលកម្មវិធីមិនបានរហ័សឡើយបាននេះហើយបានជាយើងនៅមានជម្រើសដែលអាចទាញទំហំផ្ទុកទិន្នន័យរបស់ ROM មកជួយបន្ថែមនៅពេលដែលចាំបាច់បំផុតបានអញ្ចឹងវាមានប្រយោជន៍យ៉ាងដែរយើងមានជម្រើសអាចយកត្រឹម 2GB ក៏បាន 3GB ក៏បានឬ 5GB បានសម្រាប់កាមេរ៉ាក្រោយយើងបានឡេន3គ្រាប់វាមានឡេនដំធំជាងគេ48មេហ្គាពិសែលប៉ុណ្ណឹងល្មមថតរូបភាពបានច្បាស់ស្អាតខ្ញុំឆ្លៀតថតវាបានពី3ប៉ុស្តិ៍ឬ3-4ប្លង់ដែរ
តែវីដេអូអាចធ្វើបានត្រឹមកម្រិត 1080 ទេមិនដល់ 4K ឡើយយ៉ាងណាលំនឹងដែលថតចេញពីកាមេរ៉ាវារក្សាបានល្អក្រនបើហើយក្រៅពីនេះយើងក៏បាន Lens Macro សម្រាប់ថតវត្ថុតូចៗឬថតរបស់គៀបន្ទាប់វាក៏មាន Depth Sensor 2 Megapixel មួយទៀតសម្រាប់ថតប្លង់ Portrait ផងដែរចំណែកកម្លាំងសាក 33 W Flash Charger នេះក៏លឿនខ្លាំងដែរ Oppo បញ្ជាក់ថាបើយើងសាកត្រឹម5នាទីវាផ្ដល់រយៈពេលនិយាយទូរស័ព្ទបានដល់ទៅ5ម៉ោងជាងនិងមើល YouTube បាន72ម៉ោងថែមទៀតផង Cool អូខេដូចនេះនេះជា Oppo A95 ម្ដងទៀតសម្រាប់តម្លៃយើងនៅចាំមើលការប្រកាសចេញពី Oppo ផ្ទាល់នៅពេលឆាប់ៗខាងមុខនេះតែសម្រាប់ចំណាប់អារម្មណ៍ដំបូងរបស់ខ្ញុំមានអីវាមើលទៅស្អាតជាពិសេសក្នុងវាមិនងាយប្រឡាក់វាក៏ប្រើអេក្រង់ AMOLED Distrox ថែមទាំងគេចេញពីឆកនិងបំពាក់ Sensor ស្កេនរៀមដៃក្រោមអេក្រង់ទៀតផងហើយថ្មធំបែបនេះគេពិតជារក្សាកម្រាស់បានស្ដាងស្រាបដោយមិនធ្វើឲ្យដៃយើងពិបាកកាន់ប្រើក្នុងរយៈពេលយូរឡើយសំខាន់យើងក៏បានឆ្នាំងសាក 33 W ចេញពីប្រអប់ស្រាប់ទៀតផងអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះដូចរាល់ដងបើចង់ដឹងច្បាស់បន្ថែមពី Oppo A95 និងចង់កាន់ផ្ទាល់ឲ្យបានច្បាស់មុននឹងសម្រាប់ Shooting អ្នកទាំងអស់គ្នាក៏អាចមកទទួលយកបទពិសោធន៍ពីទូរស័ព្ទឆ្លាតនេះនៅតាម Mall បានក្នុងពេលខាងមុខនេះបានហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត